្នុងដំណើរបំពេញបេសកកម្មអស់រយៈពេល3ថ្ងៃចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30ខែកក្កដាឆ្នាំ2024ក្រុមសមាជិកព្រឹទ្ធសភាប្រចាំភូមិភាគទី5រួមមានខេត្តតាកែវខេត្តកែបនិងខេត្តកំពតដឹកនាំដោយឯកឧត្តមខៀវមុតប្រធានក្រុមសមាជិកព្រឹទ្ធសភាប្រចាំភូមិភាគទី5បានអញ្ជើញជួបសំណេះសំណាលនិងពិភាក្សាការងារជាមួយនឹងអាជ្ញាធរខេត្តតាកែវខេត្តកែបនិងខេត្តកំពតដើម្បីឆ្វេងយល់អំពីការងារសំខាន់ៗមួយចំនួនដែលខេត្តបានអនុវត្តកន្លងទៅក្នុងជំនួបដាច់ដោយឡែកក្នុងខេត្តនីមួយៗឯកឧត្តមអភិបាលខេត្តអភិបាលរងខេត្តនិងមន្ត្រីជំនាញក្នុងខេត្តទាំង3បានជម្រាបជូនសង្ខេបស្ដីពីស្ថានភាពភូមិសាស្ត្រខេត្តការងារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពអង្គភាពច្រកចេញចូលតែមួយការងារអត្រានុកូលដ្ឋានការងារអត្តសញ្ញាណកម្មការងារសេវាសាធារណៈវិស័យផ្គត់ផ្គង់ទឹកស្អាតការផ្គត់ផ្គង់អគ្គិសនីការផ្ដល់សេវាសុខាភិបាលនិងការអភិវឌ្ឍនៅមូលដ្ឋានខេត្តក្នុងឱកាសនោះអាយឧត្តមខៀវមុតបានពំនាំនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់ថ្នាក់ដឹកនាំព្រឹទ្ធសភាទាំង3រូបជូនចំពោះថ្នាក់ដឹកនាំខេត្តនិងមន្ត្រីគ្រប់លំដាប់ថ្នាក់ព្រមទាំងបងប្អូនប្រជាពលរដ្ឋនៅទូទាំងខេត្តតាកែវខេត្តកែបនិងខេត្តកំពតអាយឧត្តមបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅអស់ពីដួងចិត្តជូនចំពោះសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅតាមមណ្ឌលបោះឆ្នោតក្នុងភូមិភាគទី5ដែលបានអញ្ជើញទៅបោះឆ្នោតគ្រប់គ្នាកាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2024កន្លងទៅនេះការអញ្ជើញដល់លើសលប់នេះបានឆ្លុះបង្ហាញជាថ្មីម្ដងទៀតនៅជំនឿជឿជាក់និងទំនុកចិត្តក្នុងការដឹកនាំរបស់រាជរដ្ឋាភិបាលបច្ចុប្បន្នក្នុងការធានាបាននូវសុខសន្តិភាពស្ថិរភាពនិងមាគ៌ាអភិវឌ្ឍន៍ឯកឧត្តមខៀវមុតបានជម្រាបអំពីគោលបំណងដែលគណៈប្រតិភូក្រុមសមាជិកព្រឹទ្ធសភាប្រចាំភូមិភាគទី5អញ្ជើញមកនាឱកាសនេះគឺដើម្បីឆ្វេងយល់អំពីការងារសំខាន់ៗមួយចំនួនដូចជា1ការអនុវត្តគោលនយោបាយវិមជ្ឈការនិងវិសាហមជ្ឈការនៅថ្នាក់ក្រោមជាតិ2ការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាព3ការអនុវត្តទូនីតិភារកិច្ចរបស់អាជ្ញាធរមូលដ្ឋានក្នុងការផ្ដល់សេវាសាធារណៈ4ការងារអភិវឌ្ឍក្នុងមូលដ្ឋាន5ព័ត៌មានពាក់ព័ន្ធនឹងប្រេជីហ្វូណនដេជោដែលជាក់ស្ដែងគឺឆ្លងកាត់ខេត្តទាំង3នេះអាយឧត្តមខៀវមុតបានថ្លែងអរគុណនឹងវិតម្លៃខ្ពស់ចំពោះអាជ្ញាធរខេត្តទាំង3ដែលបានខិតខំប្រឹងប្រែងបំពេញទួនាទីភារកិច្ចរបស់ខ្លួនដោយការទទួលខុសត្រូវខ្ពស់ក្នុងការផ្ដល់សេវាសាធារណៈនិងការអភិវឌ្ឍមូលដ្ឋានឲ្យកាន់តែមានការរីកចម្រើនឡើងជាប្រចាំដើម្បីលើកកម្ពស់គុណភាពជីវិតរបស់ប្រជាជននៅមូលដ្ឋានឲ្យកាន់តែល្អប្រសើរឡើងទន្ទឹមនឹងនេះអាយឧត្តមបានលើកទឹកចិត្តដល់អាជ្ញាធរខេត្តទាំង3និងអង្គភាពជំនាញទាំងអស់ត្រូវបន្តពង្រឹងលើការងារផ្ដល់សេវាសាធារណៈជូនដល់បងប្អូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សនឹងបន្តដោះស្រាយបញ្ហារបស់ប្រជាពលរដ្ឋឲ្យបានចប់ដោយធ្វើយ៉ាងណាឲ្យពលរដ្ឋមានទំនុកចិត្តនិងមានក្តីសង្ឃឹមមកលើមន្ត្រីមូលដ្ឋានរបស់យើងជាមួយគ្នានេះត្រូវរួមគ្នាដោះស្រាយរាល់បញ្ហាប្រឈមនិងឧបសគ្ទាំងឡាយដែលបាននិងកំពុងកើតមានដើម្បីឲ្យខេត្តឬមូលដ្ឋានមានការអភិវឌ្ឍកាន់តែល្អប្រសើរជាងនេះថែមទៀតដោយឡែកចំពោះបញ្ហាប្រឈមនិងសំណូមពរក្រុមសមាជិកព្រឹទ្ធសភាប្រចាំភូមិភាគទី5បានផ្ដល់អនុសាសន៍នឹងទទួលពំនាំយកទៅជម្រាបជូនគណៈកម្មាធិការអចិន្ត្រៃយ៍និងអង្គប្រជុំព្រឹទ្ធសភាដើម្បីរកវិធីសាស្ត្រនិងស្វែងរកដំណោះស្រាយជូន។